រដ្ឋជាច្រើននៅក្នុងប្រទេសប្រេស៊ីលផ្អាកការប្រើប្រាស់វ៉ាក់សាំង AstraZeneca COVID-19 ចំពោះស្ត្រីមានផ្ទៃពោះបន្ទាប់ពីមានបញ្ហានេះ Foodpanda ដឹកជញ្ជូនលិបិយអាហារ Wikeem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈិនមកគេនៅកម្ពុជាកាលពីថ្ងៃអង្គារទី11ខែឧសភា នៅរដ្ឋសៅប៉ូឡូរដ្ឋរីយ៉ូដេសានេរ៉ូនិងរដ្ឋប្រេស៊ីលផ្សេងផ្សេងទៀតបានសម្ hrad ផ្អាកការចាក់ថ្នាំបង្ការលើស្ត្រីមានផ្ទៃពោះដោយប្រាវវាក់សាំងរបស់ Astrazeneca តាមការណែនាំរបស់នាយកតកសុខភាពជាតិបន្ទទពីមានការរីកការពីការស្លាប់របស់ស្ត្រីមានផ្ទៃពោះកាសែតប្រចាំថ្ងៃរបស់ប្រេស៊ីល Folha de Sao Paulo បាននិយាយថាក្រសួងសុខាភិបាលកំពុងតែស៊ើបអង្កេតការស្លាប់របស់ស្ត្រីមានផ្ទៃពោះម្នាក់នៅទីក្រុង Rio de Janeiro បន្ទាប់ពីលោកស្រីបានទទួលវ៉ាក់សាំង AstraZeneca នេះក្រសួងមិនបានបញ្ជាក់អំពីរបាយការណ៍នោះទេប៉ុន្តែនាយកតក NVZA ការពីល្ងាចថ្ងៃច័ន្ទបានផ្ដល់អនុសាសន៍ឲ្យបញ្ឈប់ការចាក់វ៉ាក់សាំង AstraZeneca ជាបន្តបន្ទាប់ចំពោះស្ត្រីមានផ្ទៃពោះស្របតាមការខ្លុំមឺនៃប្រតិការមន្ទីរពេទ្យល้อជាមួយនឹងវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 ដែលត្រូវបានប្រើនៅក្នុងប្រទេសនេះជាមួយគ្នានេះដែរលេខាធិការរដ្ឋាភិបាលសុខាភិបាលក្រុងរីយ៉ូដឺសានីរូបានសម្ដែងផ្អាកការផ្ដល់វ៉ាក់សាំង COVID-19 នេះដល់ស្ត្រីមានផ្ទៃពោះ និងម្ដាយដែលទៅសម្រាប់កូនថ្មីនៅក្នុងរដ្ឋាភិបាលនេះរហូតដល់ការស្ទាបអង្កេតករណីដែលមានបញ្ហាមន្ទីរល្អចំពោះស្ត្រីមានផ្ទៃពោះត្រូវបានបញ្ចប់ដោយក្រសួងសុខាភិបាលជាមួយគ្នានេះដែរគេហៅតំព័រពលដើមសេវ៉នបានរាយការថារដ្ឋចំនួន22នៃរដ្ឋទាំង27របស់ប្រេស៊ីលរួមទាំងរដ្ឋសៅប៉ូឡូបានអនុវត្តចំហៀនស្រ្តីគ្នានេះដែរតែកតឹងតឹងបញ្ហានេះក្រុមហ៊ុន AstraZeneca បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថា សត្រីមេនផ្ទៃពោះនិងបំលៃកូនត្រូវបានរាប់បញ្ចូលនៅក្នុងការធ្វើតេស្តវាក់សាំងរបស់ខ្លួនហើយវាមានផលប៉ះពាល់អាក្រក់ណាមួយដែលតាក់ទងទៅនឹងការមានផ្ទៃពោះដែលត្រូវបានស៊ើបអង្កេតនៅក្នុងការសិក្សាលើសត្វនោះទេ។បណ្ដាប្រទេសអឺរ៉ុបមួយចំនួនបានប្រើប្រាស់វាក់សាំង AstraZeneca ចំពោះមនុស្សវ័យចំណាស់តែប៉ុណ្ណោះបន្ទាប់ពីការផ្សារភ្ជាប់គ្នារវាងវាក់សាំងនឹងការកកឈាមក្រហមប្រទេសដាណឺម៉ាក បានសម្្រេចបោះបង់ចោលវ៉ាក់សាំងនេះទាំងស្រុងដោយអ្នកជំនាញនៃចក្រភពអង់គ្លេសបានផ្ដល់អនុសាសន៍ដល់ប្រជាជនដែលមានអាយុក្រោមកំ40ឆ្នាំត្រូវផ្ដោតជំរុញវ៉ាក់សាំងផ្សេងៗ។គូបញ្ជាក់ផងដែរថាប្រទេសប្រេស៊ីលកំពុងតែជាថ្នាក់នាំបង្ការរោគដល់ប្រជាជនរបស់ខ្លួនជាមួយនឹងវ៉ាក់សាំងខូរ៉ូណាវ៉ាក់របស់ចិនវ៉ាក់សាំង Astrazeneca របស់អង់គ្លេសនិងវ៉ាក់សាំង Pfizer របស់អាមេរិក។ប្រទេសប្រេស៊ីលមានអ្នកស្លាប់ដល់ទៅចំនួន425000នាក់ដែលជាប់ចំណាត់ថ្នាក់លេខ2លើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិក។ ViComm ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Foodpanda ដឹកជញ្ជូនលិបពីអាហារមេគុងឡែនផ្ដល់ជីវិតជោគជ័យនិងរីករាយនៅទីនេះ Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ